ៃហើយលឺជឿមិនអានដាក់ខមែនស្បែកខ្ញុំជ្រួយមែនឯងមុខជាងនឹងទៀតបងហាបុកតោពួកអូននិយាយដើមគេអត់ទ្រាប់ឯងហីអត់ទេឥឡូវពីនេះខ្ញុំសុំបោកខ្លួនម្ដងទៀតហើយចាំហ្មងជួនមិញចាប់ខ្លងអត់បានអត់ទេពេលបោកហើយទៅស្រួលខ្លួនហ្មងតែស្អីដល់ងងបញ្ជារឿងអូយកាអូអូនស្អីតែនិយាយបងល្អណាស់មកក្រោមមានគ្នា2នាក់ចឹងយក2នាក់មកសួរទៅសួរមកហាមជន់សំនួរហាមឆ្លើយតើអូនមកពួកវានេះយើងសម្រាប់ទៅវារកលុយហ្នឹងណាបងអញ្ចឹងធ្វើខំប្រឹងចាតោះមកបងថូមីបងធីរ៉ាមួយបងជាតាមួយបងចាចូលសួរមិនឆ្នះជាតាទេដឹងចឹងហ្មងសួរអីសួរទៅសួរមកគឺមានតែសំនួរមិនបាច់ឆ្លើយខ្ញុំឆ្លើយជន់សំនួរនេះឥឡូវហ៊ានគូសមុខគ្នាទៅវិញទៅមកហ៎ឥឡូវយកគូសមុខនេះក៏យកគូសមុខខ្ញុំសុំបើកហើយអត់ទោះបងអត់ទោះចាំមែនថតរូបពលឺព្រះអាទិត្យទេណាបងណាចាសាច់ជាមួយថ្ងៃទៅអត់ទេសាច់មួយគាត់ឡើងទៅពេកទៅនិយាយទៅដៃជើងស្អាតគាត់សាច់ជាគូនឹងទៀតបាទឥឡូវសូមបញ្ជាក់ថា3នាទីនឹងចាប់តាមខាងណាសួរមុនសួរអ្នកណាណាសួរទៅសួរមកសួរទៅសួរមកខាងណាសួរក៏បានណាណាទីណាខាងនេះខាងញោកហើយនឹងមកដូចធ្មប់ซีมูได้ตัวเด็กกับคนไอ้เจ้าจุ้ยจะได้ทางยำเต้ยำไปซึ่งเต้ยคนนึงใช้สวยบ้านอ่อนแหละกี่เยอะนะโอ้ยเคลียร์ภัยงอไปบ้างเอ้ยกดภัยอ่ะคนนึงจะขาดนะขาดนะซูมอนนี่ดอกสอไอติดแล้วมวยปีใบบอลจิตาช่วยกี่ไอติมวยมันนะบอลไปไอบอยហើយអសតិនិស័តថ្មីមែនបងខោធ្វើការអត់ហើយយូរម៉ានអីបបធ្វើយូរម៉ានរឿងជិះដានមកអីបងធ្វើអត់ធ្វើមុខអត់យូរម៉ានអីបងដកកាយជាមកមុខដានមែនបងធ្វើមកអត់ទៅណាវិញបងរកចាក់មុខវាហើយចុះពុំមកធ្វើអីបងធ្វើនេះលេសអត់សាច់ធ្វើអីយើងបងមកធ្វើអីយើងហើយប៉ាធ្វើអីយើងហើយដាក់ចូលទៅចុះឆុកញ៉ៃញ៉ៃគូទាំងពីរញ៉ៃអត់មានស្ដាប់អត់ចូលសោះឲ្យគេយល់ផងអត់គូទាំងពីរតែគូឯងញុកមាត់អត់គូមួយទៀតគូធារ៉ាអីខ្ញុំទៅចិត្តទៅពីណៃនេះអូយបិទលីមៃលោកអើយលោកពុកមាត់ឆ្មាដាក់ពុកមាត់ឆ្មាពុកមាត់ឆ្មាបាទឆ្មាឆ្មាដាក់ឆ្មាអេអូយដល់ពេលគូចឹងដូចខ្លាខ្មុំតាសួរសុំសុំដាក់ទីសុំដាក់ទីបងឲ្យស្អាតទៅស្គាមមកតាសួរបាយមានកូនសាននៅអាយុម៉ានបាយមានកូនម៉ានណែម៉ាក់គាត់អីបាទបាទគូបងចេតាគូបងគូគូអូខេចៃម៉ាគូច្បាស់អូគេសុខចិត្តទទួលពីណៃគ្រប់យ៉ាងចេកាបងទៅចាញ់រហូតគាត់សម័តគាត់ឃើញមកប៉ាកែគូកំនូហ្មងប៉ាកែប៉ាកែចេញរុកសាប់នេះសួរសួរតាខ្ញុំគូវិញនឹងដូចមកបងចេះធ្វើម្ហូបអត់សង្សាមហូបអីបងធ្វើបៀលអីអត់ភូមិណាបងធ្វើស្ៀកខោអត់ជីឡានម៉ាអីបងធ្វើពេលពីរដងឯងជីឡានម៉ាអីហ្នឹងហ៎ពីរដងឯងជីឡានម៉ាអីហ្នឹងពាក់លីអត់បងពាក់លីអត់អត់ទេណាគូគាត់គូស្វាត់គូគាត់នេះពោះមិនច្រើនណាគេដែរពោះមិនច្រើនណាមានការឈុំមានអីណាទៅមកនិយាយនៅក្នុងសួនហ៎និយាយទីដាក់លេងក្នុងសួនហ៎ច្រើនណាស់នេះខ្លាចច្រើនណាស់បងសុំមកសង្សាឈ្មោះអីបងជាប់ទូភ្នែកអត់ភ្នែកធ្វើនៅណាមើលការសង្សាពីរដងសង្សាឈ្មោះអីណាពីរដងហើយចាពីណៃធីរ៉ាគូតើនេះបកកាឈូសតាណាដល់មកពឹកឆ្នាំអូធីរ៉ាបកកែម៉ែទៀតទៀតខ្ញុំតែកែសុខហ៎មកនេះគួរទៀតទៅគោគៀបអានន្តោបន2សប្តាហ៍គឺជួបតែអញ្ចឹងកូនក្រុមដល់ខ្ញុំក្រុមល្ងងមកទេរ៉ាគាត់តែមកទេរ៉ាគាត់ស្អប់រូបគូនេះឈួតឯថាស្អាតអីក៏ប៉ុនបញ្ចោខុសរបៀបហ្នឹង
សរោមកបានមួយពិន្ទុបាទគឺក្រុមរបស់សេលីនបាទមួយទៀតមករលកប្រកាន់ណាមកទៅចេញណាមកអត់ដូចបាយចិត្តណាតោះមកពីរទៀតតោះចិត្តក្រៃលេងអរេនេះបើទុកមួយកូនសមាហើយសួរមួយនេះបើតោះបាទជួយឲ្យគួយទៅខាងក្រុមអត់អីចឹងអានេះគាត់មួយណាអានេះខ្ញុំទីមកគាត់វិញជួយបងផងអត់ទេណាអញបាច់ចិត្ត1សេនអូនអាចតែទាន់មកហ្នឹងវត្តអត់ទាន់បិទទេណាអាចស្រួយទឹកទាស់អត់អីបងខ្ញុំនៅវត្តស្រាប់អញ្ចឹងវត្តតិចច្រឡំយកពោតចោលមុខនេះជួយគិតមើលកដៅឬក៏ខ្លាខ្មុំភេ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 អខទៀតណាអូបើអីទៅបាច់ចិត្តមករលេងឈួតដឹងទៅជីចាត់ចាំបានសួរដល់3ទី1 2 3អត់ទៅណាអត់ទៅហងគូតាគូតាអីគូគូតាខ្ញុំទៅគូណាអឺច្រឡំសុំសម័យមកទេបាទទេគូតាតើថ្មីឆ្ងាយបាទឯងមិនដកដៃឯងមិនស្អីច្រាប់ពេលដិនបងខ្មៅអត់ដិនស៊ីមួយផ្សារទេណាអត់មានទេអងគូឯងគេគូអត់អេសួរសិនឯងគេគេគេឡងគូចាស់គូគាត់ចាស់ឯគូឯងគូចាំទីចាំងអ្ហ៎ដល់ចាញ់អត់ដល់ណាតោះអូយគូចាស់ទៅដល់កលីមៀលទួឈួយអឺសុខសប្បាយអត់អត់ទៅណាប៉ាម៉ាក់ឈួយគេនៅទៀតអ្ហ៎ហេតុតែតោះអូច្រឡំឆ្លាស់ហើយស្អាតដល់ណៃមុខទៅប្រែយូរឡើយតោះមកតាហូបបាយណៃនេះកាលទេបាយពីដងមានណាអូគូបងវិញបងចាខចាហើយអត់កាញ់ឯងចាប់ទៅឯងគូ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 អីមិនក្រុមអ្នកខោតាគួយកំដោះដៃអូឈឺអូយកាន់ខ្លាំងតិចមកខ្លាំងតិចមកបបដៃអូយក្រោមលំអងដៃរបស់បងក្អូបហ៎ចាមុខមកកាលណាមកនេះ from Thera អត់ឆ្លើយគេសួរនេះអត់ឆ្លើយអត់ឆ្លើយអត់សួរណាគេសួរអីអត់តន់សួរទៅវិញអត់ក៏សម្រាប់ប៉ុនគូមែននេះត្រង់គូសាប់ចេញសាប់គូឆ្កែចេញឆ្កែអាប៉ខតោះតែពេលគូចង់ដូចអ្នកកំ្លែងតោះដូចវងទៅអត់ទៅណាយូរម៉ាណៃអអអើមិនខុសហើយអើយចង់គូមកចឹងគូលួនហ្នឹងចិត្តដងហើយនិយាយបែបនេះមានជួយខាងប្រុសហិតខាងបងធីរាជួយបានដល់ខ្ញុំថាឲ្យម៉ាជួយសោះអត់សូវព្រះម្នាក់អត់សូវព្រះម្នាក់នេះហៅជួយបានតើបងតាយកយកទៅព្រះម្នាក់តិចដល់គូមកទៅនេះតាព្រះម្នាក់តើអត់ជួយអត់សូវតែទីណាហើយលក់បានមានសសាណែលក់អីគេសួរលក់អីគេមិញអូយអង្គអង្គចាសរោមកបានមួយស្មើតោះគូទី3ចុងក្រោយតោះបងបណិបណាក់ហើយបងថូមីបណិបណាក់ហើយប៊ីថូមីតើទៅស៊ូឡានណាបេប៊ីថូមីអង្គុយចិត្តគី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 ឆ្កែមកដៃអាយមើលមុខអាយចឹងមកពេលមកគូមកអាក្រក់ប្រាក់ហើយអាក្រក់ទៅធម្មជាតិអាឡៃអាឡៃឡៃដល់បែរសមាភិកគូនេះគេអោបគូនេះអោបដែរលឿនអោបកោដែរខ្ញុំមានប្តីហើយមកអាវុធនេះមើលយូរដូចឆ្នាំដីវិញឆ្នាំដីឆ្នាំបុរាណទៀតតាតាដំណាសួរមុនតោះទៅអោបអី
សុខសប្បាយទេមកពីខេត្តណាអាយុម៉ាប្រពន្ធឈ្មោះអីប្រពន្ធនៅខេត្តណាអូគេស្រួលតែខ្លួនឯងអាយុស្រួលទៅលឿនពេកលឿនពេកមួយណាឥឡូវគូមែនណាគូមានមករាប់រងជំនុំប្រុសទាំងអស់ស៊ូប៊ីស៊ូអូយស៊ូស៊ូប៊ីស៊ូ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 អើកំឡុងចិត្តរូលីនមួយទៀតដៃមួយចូលឯងយកអបខ្មៅនឹងទូនលឺមត់អីអាហ្នឹងតែធ្លាក់ចូលប្រគុនថ្ងៃមុនគួយមកសួរណាមិនអីទេសួរទៀតសួរទៀតសួរទៀតណែនេះនេះ MyTV មិនសោះអីអោចៃគេទៅសោះកាន់ណាសបាយជើងថ្ងៃមុនទៅបាត់ហើយចុះសបាយជើងថ្ងៃមុនទៅអើចុះហេសោះសបាយជើងថ្ងៃមុនទៅជើងថ្ងៃមុនលើគ្នាសបាយជើងថ្ងៃមុនអត់មានពាក់ព័ន្ធស៊ូស៊ូប៊ីស៊ូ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 ដល់ពេលប្រុសកូនអូយប៉ាម៉ាក់មកឃើញសុបាយចិត្តងប់ហើយចូលសុបាយប្រុសចឹងអត់ទៅដល់បីបោះណាអូខេនិយាយទៅកូនកត់ញោមកពាក់លីពាក់លីដល់បីប្រុសអូយឡោះមកដូចក្បាលយកតចាញ់សួរតបងតសួរចិត្តមិនធ្វើណាស្លាប់សម្លាញ់ខ្ញុំហ៎ខ្ញុំចាំមកណានៅផ្ទះត្នៃត្នៃធ្វើឯងផងហើយតាមបាយខ្លួនឯងទៅចូលទៅណាហើយទៅផ្សារខ្លួនឯងទៅជិះមិនកាត់តោអត់នេះគូគូប៉ះនេះគូប៉ះនេះរឹងដិតតិចយើងដែរបងនោះស្អប់ផងកាត់ផងនេះពីកាត់ទៅគ្រូនេះកាត់ទៅគ្រូតាមួយគឺធ្លាយខ្លួចនេះសំតែមិនទេមកចាញ់យកបេះដូងណាไปซุลังไปซุลังนะโอ้ยกูชอนเป้ยแมวทัวร์ทัวร์เป้เอาติดได้ทอดดึงฮอลลีวูดเด้ได้ทอดก่อนอ๋อนั่นไงตัวขนาดแบบโดนนั่นไงអាយនេះទួលនៅភ្នំភ្នំហ្នឹងមែនស្រួលតាមគេមិនទៅយ៉ាងនេះស្រួលតាមគេអាទូហេគេថាហេស្រួលតាមគេស្រួលតាមគេមិនទៅហេមកទៅទូស្រួលតាមគេហើយមិនទៅលេងហ្នឹងអូយដឹងខាងណាខាងនេះជិលយោចខ្លួនគូតាប៊ីគូតាប៊ីថាមីអូងាប់មកអន្តតនេះដូចកន្លែងផាត់ទៅលើហ្នឹងដាក់កហមទៅមកចេញស្តុបចរាចរណ៍បាទនេះជំនូកមានវិញ្ញាណសុទ្ធសុទ្ធសុទ្ធនៅផ្ទះដែរជេម៉ែឥឡូវមានបានពណ៌សុខសប្បាយទៅហើយមានសាញ់តោះអត់ហើយអូយអូយទៀតទៀតអូយនេះដល់មកមកដល់ម៉ាចោះអូយចូលមកចូលមកអាចអីមិនប្រកាសមែនអត់សុំសារស្បអត់ទៅហ្នឹងបាទទៅចាប់ការងារសុំចេញងើបាទគេចុះបាទខ្ញុំអូន2ទល់នឹង1ចានៅមេក្រុមអ្នកជួយអាយទៅប្រឹងដើម្បីខ្លួនក្រុមឯងបានស្មើគូមុខម្ដងដល់កន្លែងនេះណាយសុំមិនជុំជុំមេញគឺខាងណាចាញ់មិញផ្លេចគណៈកម្មការផ្លេចចាញ់ទៅហ្នឹងធ្វើមិនអីមេឈ្នះទៅនឹងកូនមកណាចង់យកកូនក្រុមខ្លួនឯងអត់នឹងកូនអត់ទួកស្រេចទៅក្រុមខ្ញុំអត់នឹងបែបផ្វាយទៅកន្លែងមែនអត់ទៅនឹងពឹងក៏ពាក់លែនទេណាមិនទៅខែទេអរេជួមិនទៅអត់បងអត់ពាក់មែនមិនទៅពោអូតាមទ្រុងធ្វើអត់នឹងគូបាយមកគូវិញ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 ហាសិកើទេម៉ាទេអត់ទួតខ្លួនមែនស្មានមែនយូយូយូបាយនោះអ្នកនោះសើចអាហេកាទេពេរេហាសេពេរេហេសេរេការេអានេះសូនមកណាអាយច្រឡំច្រឡំខ្ញុំគូអរេដល់បែសមាភិអីចង់បានពណ៌ស្រស់ស្អាតអរេដល់បែឲ្យសមាភិឲ្យខាងផៅគូវិញពីមកឯងជួយផៅលើផៅគូវិញទៅពីស៊ូស៊ូវីអត់ទេផងអ
អើយគូចុះអត់ស្អាតទេព្រោះគូនេះគេល្អមើលនេះដូចផាត់ផ្ទៃស្រុកខ្មែរអូស្រីលេខចូលខ្ញុំសួរម្ដងប៊ីសួរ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 ណាមកគូថែទៀតអូយបងដូចឆ្មាលូតលោកខ្ញុំមានកូនអត់ឆាប់ផងខ្ញុំជឿលេមែនជាដាត់ធ្វើសម្លេងដូចតែសំនួរបានគេសាប់បានទេស្ដែងអត់មើលអត់ឲ្យលើសំសំអត់ពេលទៅពេលពេលទៅពេលយូយូហើយថៃអីអុយសេកាពីរ៉ាទូជាអាឡំជេជេជេអត់ត្រូវជេបងស្រីចង់សិតអាឡំនោះទេអូជេឯងទៅអាឡំអសោតបានជួយទៀតអាចគួតជេគេសិតឌីលគេអាថោកឌីលគេស្អាថោកមើងងាយគេណាស់អត់ទេទៀតបានដៃស្គាល់គ្នាយូរគួយឈរឌីលជេគេរហូតឲ្យជេទៅគូមកស្វាយទៀតអូអូមកដល់យីប៉េជូបអានេះមកលេងត្រួងចេះសរុបមកបន្ទូឈ្នះបាល់ទៅលើក្រុមសេលីនអញ្ចឹងវគ្គនេះបាទគឺក្រុមសេលីនអ្នកឈ្នះបាទតែដៃមើលបាទបញ្ជាក់បាទអូយគូឡើងជុំមិនញ៉ាំកុំអីខ្ញុំមិនជេរតែតាបុយក៏ប្រាប់តាបងឯងធ្វើអីធ្វើទៅគេស្ដាប់អត់ឮហ្មងគេដល់ពេលឯងជេរគេស្ដាប់ឮបើហើយឯងនិយាយមកគេមិនឮបងឯងសួរវ៉ែឆ្កាយមកថ្ងៃនេះសុខសប្បាយទេអាងួតវិញទៅគេដឹងឯងបាយប៉ាណាប៉ាខ្ញុំខ្ញុំជំនាញជេរគេខ្ទប់យ៉ាងអញ្ចឹងចង់លាន់មិនលាន់គឺខ្ញុំថ្ងៃក្រោយខ្ញុំជប់ជឿឲ្យតាបុយជឿអត់បានទេជឿស្អុយខ្លួនឯងឃើញទេណែជឿប្តីខ្ញុំអត់បានអាឡុងអាមីមកនេះចាបាយបាយចាអរគុណសម្រាប់បានឡងអមៃបាទអរគុណពេញចិត្តឬអត់អញ្ញាសម្រាប់ឲ្យផ្លែសិនបាទគួតគ្នាបាទញ៉ាំពោតចាអញ្ចឹងសូមបងតាម5នាក់មកហើយមកនេះខ្ញុំប្រាប់លក្ខណៈចាឲ្យឲ្យសំរុំតិចមើលបើចេះស្ទីលតិចមើលឲ្យគេចាប់អារម្មណ៍មកឈរសិនមកចាបាទឈរទាំង5មកតាមជួរទាំងអស់គ្នាសូមជើញចូលតាមលេខរៀងតោះមកខាងមុខតោះប្រុសស្អាតតាមប្រុសស្អាតអូខេរីរ៉ាប្រុសស្អាតនៃយើងបាទសម្រាប់មួយរយៈនេះឃើញថាអំពីការលក់ពោឃើញថាមានភាពល្បីល្បាញមែនតើអញ្ចឹងពីកម្មវិធីពេញចិត្តអត់យើងខ្ញុំក៏នាំយកនីការញ៉ាំពោផងដែរវិធីសាស្ត្រនីការញ៉ាំពោគឺមិនមែនងាយទេហើយក៏មិនមែនលំលំដែរសម្រាប់ការញ៉ាំគឺយើងត្រូវតែញ៉ាំស្ទាយយ៉ាងម៉េចធ្វើឲ្យប្លែកធ្វើឲ្យអារម្មណ៍តែទីនៅបងប្អូនគាត់តែដៃផងដែរណាអញ្ចឹងយើងមិនមែនញ៉ាំលំលំយកតលុយទេអូខេចាចឹងសុំម្នាក់ម្ដងម្នាក់ម្ដងម្ដងយកពោតមួយទៅម្នាក់សុំយកម្នាក់មួយម្នាក់មួយមកណាយកអ្វីក៏បានខ្លីក៏បានធំក៏បានល្មមហូបចាចាចាមកបងញ៉ាំបបអីក៏បានដែរណាចាបាទតែចុងក្រោយយើងសល់ថាឲ្យឯងញ៉ាំថាញ៉ាំស្ដាយអីគេញ៉ាំស្ដាយមិនក៏បានដែរណាស្ដាយធ្វើឲ្យបងប្អូនគាត់ចាប់អារម្មណ៍គាត់ចាប់អារម្មណ៍តែដៃចូលដល់វាហប់លុយព្រោះយើងយកតែម្នាក់អីហើយចាំមិនក៏ញ៉ាំខុសមិនទៅញ៉ាំមិនឥឡូវញ៉ាំមិនលក្ខណ្ឌហ៎តែមានថាធ្វើមិនឲ្យគេចាប់អារម្មណ៍ទេបងឯងឥឡូវគេល្បីលើ Facebook ហ្នឹងរឿងពោតហ្នឹងហ៎ចាំបងព្រោះញ៉ាំខុសមិនទៅបាទញ៉ាំខុសសេចក្ដីធ្វើមិនក៏បានឲ្យគេចាប់អារម្មណ៍គេទះដៃឲ្យពីចិត្តយើងទៅដល់វាហ្នឹងញ៉ាំធ្វើអនាគតល្អតើឥឡូវឯងបញ្យល់គាត់ថាញ៉ាំស្ដាយមិនឯងមានគំរូអីហ៎សម្រាប់ការញ៉ាំពោតគឺងាយងាយមែនតើញ៉ាំជើងក៏បានជើងញ៉ាំជើងក៏អន់ញ៉ាំជើងក៏បានទោះញ៉ាំញ៉ៃគឺបានចាយកនៅពោតឲ្យយកទៅយកទៅដាក់ដល់មកចាំខ្ញុំយកហ្មងយកថ្មីសុំមកថ្មីមួយទៀតមកថាការីឥឡូវមិនបាច់ទេឲ្យគាត់នឹងញ៉ាំមីក្រូហ្វូនវិញហ៎ញ៉ាំលើបើមិនទេយើងសិល្បៈដូចគ្នារកគាត់ទៅរកខុសៗគ្នាតាញ៉ាំតែមកទៅមកឡើងងាយមែនទេ
អាចបន្តញ៉ាំពោតនេះឬក៏ត្រូវការពោតថ្មីអត់អីបានបានចង់និយាយថាគេឲ្យសិល្បៈនៃការចែករំលែកណគេឲ្យញ៉ាំទាំងស្នូលលោកក៏ញ៉ាំតែសាច់ទេញ៉ាំតែសាច់ទេណាគេញ៉ាំស្នូលអូយមកចម្លែកសួរចម្លែកទៀតតោះឥឡូវដេញចោលឲ្យដេញពីខាងឆ្វេងទៅមុនឬខាងស្ដាំមកមុនខាងណាមកមុនខាងនេះឬខាងនេះអត់អីអត់កត់នាទីមានថាបញ្ចេញសែងខ្លួនម្នាក់ដងឲ្យចូលម្នាក់ចូលដើម្បីគេទេដៃតោះឥឡូវដេញខាងនោះមុនតោះចាប់ដើមអាចធ្វើដូចគូសមាក៏បាននិយាយបណ្ដាអីអត់ទេញ៉ាំតាគ្នាទេញ៉ាំតាគ្នាបងប្អូនគាត់តែមើលអ្នកណាដែលមើលសំជាណាមកណាចាំញ៉ាំសំជាតោះដល់ជូន1 2 3អរញ៉ាំទាំងអស់គ្នាញ៉ាំទាំងអស់គ្នាអូយញ៉ាំអាបុតបល័យលោកទៅហើយតែទេអូយអូយចុះអូសាអូយអត់ទៅញ៉ាំវាក៏សាហាវណោះខាងអុយគ្នាយើងចាំដាក់បន្ទុកទាំងអស់គ្នាដឹងហើយបាទឥឡូវបាទសម្រាប់អ្នកទី1ពេញចិត្តទេដៃញ៉ាំបាយអនាម័យចាសង្ហាអ្នកទី2អ្នកទី3អ្នកទី4ចូលចង់អស់ហើយអ្នកទី5អូចាយើងឃើញអ្នកដែលឈ្នះហើយហើយនេះខ្ញុំក៏សូមអធិស្ឋានដល់បងទាំងពីរតាមពិតបងគឺចាញ់ទាំងវគ្គមុនគេជួយបងប្អូនមកចាញ់ទាំងវគ្គមុនតែជួយបងប្អូនមកហ្នឹងហើយចាញ់ទាំងវគ្គមុនចុះ3ប្រកួតយ៉ាងណាក៏គេដាក់បន្ទុកឲ្យដែរគេប្រកួតតែអ្នកឈ្នះ3អ្នកតែបងខ្ញុំបោកបងប្រើទេចាំបាទតែ4អ្នកសូមជិញលាទស្សនិកជនបាទអ្នកឈ្នះទៅវគ្គរបស់លួយវគ្គក្រោយបាទអរគុណសូមជិញលាទស្សនិកជនបាទហើយលេមុតលេបសិនចាសសូមអរគុណបងប្អូនទាំងអស់គ្នារីករាយដែលបានជួបស្និទ្ធអរគុណហើយបានកំប្លែងកំប្លែងអរគុណអរគុណច្រើនចាបាទសូមអរគុណបងប្អូនដែលនៅទស្សនានៅទីនេះហើយក៏អរគុណដល់ស្ថានីយ៍ទូរទស្សន៍ My TV ពេញចិត្តអត់ដែលផ្ដល់កិត្តិយសខ្ញុំបាទឡើងមកកម្មវិធីពេញចិត្តអត់បាទសូមអរគុណបាទសម្រាប់ខ្ញុំក៏អរគុណដូចគ្នាសូមអរគុណដល់បងប្អូនទស្សនិកជនទាំងអស់ទាំងនៅទីនេះក៏ដូចជានៅតាមគេហដ្ឋានមិនតន់ញ៉ាំណាបាទហើយក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN My TV CNC ដែលតែងតែផ្ដល់កិត្តិយសខ្ញុំគ្រប់កម្មវិធីផងដែរបាទអីទេអូនធ្វើពីខលហ្នឹងដល់ម៉ៃមុនយកអីបាទខ្ញុំក៏សូមថ្លែងអរគុណដល់ទស្សនិកជនទាំងអស់ដែលមានវត្តមានទីនេះក៏ដូចជានៅតាមគេហដ្ឋានជាពិសេសអរគុណដល់ My TV ហើយនិង CTN and CNC ដែលបានផ្ដល់កិត្តិយសដល់ខ្ញុំបាទគ្រប់កម្មវិធី Thank you so much អូអូខេ Thank you very muchអរគុណចាអរគុណបងចាអរគុណដែលបានចូលរួមបាទអរគុណចាបាទសូមអភ័យទោសផងបើសិនជាមានកាយកម្មមួយចំនួនដែលមិនសមរម្យឬក៏ឥឡូវនេះល្បីលើ Facebook មែនតើតើតើនឹងរឿងពោតអញ្ចឹងសង្ឃឹមថាបើសិនជាមានកាយកម្មមិនសមរម្យឬក៏អីសូមអភ័យទោសផងដែរប្រកាន់ខណ្ឌជីវៈនេះឯងញ៉ាំពោតហើយឯងយកឲ្យគេតអ្ហាបើគាត់អត់ភ
តែឬពុំមានឬពុំមានហើយកាត់ថ្លើមហ៎អត់ទេខ្ញុំចាក់ថ្នាំច្បាស់ណាតែបន្តិចអាងនោះសែតក្រោយចាអរគុណដល់ពេលនេះសម្រាប់ញ៉ាសម្រាប់បន្តិចសិនបាទនេះជីវៈរាប់លុយរបស់ពេញចិត្តឬអត់បាទបាទចាសសូមក្រុមអញ្ជើញបងចាទីមខ្លួនឬរនៅមិញមានគឺខ្លះហ៎តបពីញ៉ាំពោតមិញអូយអត់មានគឺទេប្រេះចេញមកហ្នឹងហ្មងរបូតមកចាដឹងលក្ខណៈការណាមកណាបាទចាហាមខ្ទាស់ហាមចំណាំជម្រាបភាសាទៀតមកបាទហាមខ្ទាស់លុយហាមដាក់ចំណាំឬក៏អញ្ចឹងហាមគ្រាប់បានម្ដងដាក់ចុះសិនអញ្ចឹងហ៎ចឹងទៅដាក់ចុះវិញអរេហួបអាចណាំលឿនឯងមានន័យថាចេះជុកាយកហួបបាន50000ច្រាំ50000ដាក់ចុះម្ដងអីចឹងអត់លឿន20000 30000អញ្ចឹងរហូតណាអត់ច្បាស់ដាក់សម័យហួបសម័យទៀតហើយຕົកនោះហ្នឹងអត់ហាមដាក់ចុះអត់ដាក់អត់ដាក់ចុះកាន់នឹងដាក់អត់ឆ្លាតចឹងនោះអត់ចឹងល្អហើយចឹងណែចឹងល្អ4ចឹងទេដាក់ចឹងរហូតណាអត់ច្បាស់គាត់សម័យហួបសម័យសួរតែឆ្លើយពេលគេសួរណាយកថែមមកបានយកយ៉ាដាក់ទេយកពាក់កណ្ដាលក៏បានចិត្តសម្បាក់កាន់ណាយកមកល្មមតអត់អីដែរកុំបីស្វាយអើគេមកបីស្វាយខ្ញុំសួរស្ដាយខ្ញុំសួរតែឆ្លើយណាបងណាចាអរគុណចាតចាប់ដើមផ្លេឡើងរាប់បានយកសួរច្រើនដល់អត់ដឹងទេតើតាហត់របស់គ្នាផៃ30000ណា1 2 3 4 5 1 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 Yes បានផៃ30000នេះយកទៅមើលថ្មីផងអូយឯងជឿសុខមានពាក្យសួរចាប់ទៀតសួរទៅហៅហ្មងសួរចាំឃើញអ្នកនេះខំពោតមិនបបបបអញ្ចឹងណាចាមានអរមិនដែរមកពីពេលចុងក្រោយអរគុណបងម៉ាក់បងប្អូនអរគុណដល់កម្មវិធីដែលបានប្រកាសកម្មវិធីនេះឡើងអញ្ជើញបងមកចូលរួមតាមតាបាទជុំក្រោយសម្រាប់ខ្ញុំបាទធម្មីក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះស្ថានីយ៍ទូរទស្សន៍ CTN ដែលបានជួយវត្តមានរបស់ខ្ញុំបាទមកកម្មវិធីពេញចិត្តឬអត់
បាទហើយក៏អរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នានៅខាងមុខបាទជាពិសេសបងប្អូនដែលទស្សនាកម្មវិធីពេញចិត្តរបស់នេះទាំងអស់ដែលបានគាំទ្រខ្ញុំបាទឲ្យម្ដងវគ្គចុងបញ្ចប់ហើយក៏ទទួលបាននៅជ័យលភីទៀតបាទសប្បាយចិត្តមែនទែនបាទសូមអរគុណបាទសូមសុលេងតែដៃមួយបាទចាចង់ថាជ័យលភីនេះខ្មោចឲ្យណាមិនមែនសមត្ថភាពបងអរគុណច្រើនអរគុណសូមតែពេលទៅរកមហោស្រពឈប់បានដែរចាអរគុណចាសកម្មវិធីយើងក៏សូមតែពេលទៅរកមហោស្រពឈរនៃកម្មវិធីឡើងដល់ចេតនាផងដែរសូមបងប្អូនកុំភ្លេចជួយ like ហើយនិង share ដល់គ្រប់កម្មវិធីយើងនឹងបង្កើតកម្មវិធីដែលសប្បាយៗជាបន្តបន្តដែរតែពេលនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមជម្រាបលា